ជនជាតិចិន4នាក់ត្រូវបាននាំទៅកាន់សាលាដំបងខេត្តផ្សេងនោះ9នាក់ផ្សេងទៀតត្រូវបានដោះលែងបន្ទាប់ពីបានសាកសួរនិងពិនិត្យរួចមិនរកឃើញថាมันមានជាប់ពាក់ព័ន្ធនឹងគ្រឿងញៀននៅថ្ងៃទី3ខែកញ្ញាឆ្នាំ2018កងរាជអាវុធហត្ថខេត្តផ្សេងនោះបានបញ្ជូនជនសង្ស័យជនជាតិចិនចំនួន4នាក់ទៅកាន់សាលាដំបងខេត្តផ្សេងនោះចាត់ការបន្តហើយចំណែក9នាក់ផ្សេងទៀតត្រូវបានដោះលែងបន្ទាប់ពីសាកសួរនៅពិនិត្យរួចហើយរកឃើញថាมันមានជាប់ពាក់ព័ន្ធនឹងសាធារណជននោះទេការពីយប់រំលងអត្រានៅវេលាម៉ោង00:10នាទីថ្ងៃទី2ខែកញ្ញាឆ្នាំ2018កន្លងទៅជំនាញកម្លាំងជំនាញមន្ទីរយុតិធម៌ដោយមានការសម្របសម្រួលពីលោកគីងសុនដរោព្រះរាជអាជ្ញារងខេត្តបានចុះទៅបង្ក្រាបករណីបទល្មើសគ្រឿងញៀននៅចំណុចក្លឹបកំសាន្តអ៊ីតៃជាយិនរបស់ជនជាតិចិនហើយបានឃាត់ខ្លួនជនសង្ស័យ13នាក់និងដកហូតបានវត្ថុតាងម្សៅក្រាមពណ៌សថ្លាចំនួន3កញ្ចប់ធំទម្ងន់ 2684.96 ក្រាមជ្រុញចំនួន7និងសម្ភារៈប្រើប្រាស់សម្រាប់ជក់គ្រឿងញៀនមួយចំនួនក្រោយពីការសាកសួររួចកម្លាំងជំនាញបានឲ្យត្រឡប់ទៅលំនៅឋានវិញចំនួន9នាក់ស្រីចំនួន5នាក់រីឯ4នាក់ទៀតសម្រាប់កសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការបន្តជនសង្ស័យទាំង4នាក់រួមមានស៊ីស៊ូឆេងភេទប្រុសអាយុ41ឆ្នាំជាជនជាតិចិនមុខរបរមេការខារ៉ាអូខេមានសកម្មភាពនៅស្រុកពិនស៊ីខេត្តលាវប្រទេសចិនបច្ចុប្បន្នស្នាក់នៅសង្កាត់លេខ4ខេត្តក្រុងព្រះសីហនុឈ្មោះបានយីភេទប្រុសអាយុ29ឆ្នាំជនជាតិចិនមុខរបរទេសចរមានស្រុកកំណើតនៅប្រទេសចិនបច្ចុប្បន្នស្នាក់នៅស្ថាគារសុខាខេត្តព្រះសីហនុឈ្មោះលីស៊ិនភេទប្រុសអាយុ29ឆ្នាំជនជាតិចិនមុខរបរទេសចរមានស្រុកកំណើតនៅខេត្តស៊ីឈួនប្រទេសចិនបច្ចុប្បន្នស្នាក់នៅសង្កាត់លេខ4ខេត្តក្រុងព្រះសីហនុឈ្មោះជៀនសៅធានភេទប្រុសអាយុ39ឆ្នាំជនជាតិចិនមុខរបរទេសចរមានស្រុកកំណើតនៅស្រុកជួរជាមឆឹងខេត្តសានតូឈុនប្រទេសចិនគួររំលឹកថាចាប់ពីខែសីហាឆ្នាំ2018មកនេះកម្លាំងនគរបាលនិងកងរាជអាវុធហត្ថខេត្តព្រះសីហនុបានប្រតិបត្តិការកម្រើបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំនៅតាមក្លឹបកំសាន្តធំៗក្នុងខេត្តព្រះសីហនុបានចំនួន3ទីតាំងនិងឃាត់ខ្លួនមនុស្សបានជាច្រើននាក់គឺជនជាតិចិនមានចំនួនច្រើនជាងគេមានប្រុសមានស្រីទីតាំងដែលបានបង្ក្រាបទាំងនោះមានក្លឹបកំសាន្ត Skyline Lee Tong Phong និងចុងក្រោយនេះគឺក្លឹប E Tai Chien